ថៃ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  មានគេ comment សួរនេះគេសួរថាអឺម៉ូតូយើងអត់មានឆ្នាំងសាកសាកទៅតែមែន អាឆ្នាំងសាកយើងមានតាបងប្អូនទិញហើយអត់មានឆ្នាំងសាកយើងទិញតែហើយនិយាយទៅសម្រាប់ JB របស់យើងមិនថាកង់3មិនថាកង់ឬក៏ម៉ូតូទេគឺយើងទិញទៅគឺយើងមានឆ្នាំងសាកទាំងអស់តែម្ដងអញ្ចឹងបងប្អូនអាចយកទៅទិញទៅហើយអាចសាកនៅផ្ទះក៏បាននៅអូតែលនៅផ្សារនៅផ្ទះសំណាក់នៅតាមបង្គោលភ្លើងក៏បានដែរសំខាន់អត់តែមានកន្លែងសាកហើយបើបងប្អូនតែក្តៅចិត្តពេកសាកនៅក្នុងទឹកក៏បានដែរ សាកទឹកបានទៀត ហីសាកបានប្រភេទម៉ូតូហើយនឹងកង់របស់យើងយើងមានឆ្នាំងសាកដែលអាចសាកក្នុងទឹកបានទៀតហ៎ អូខ្ញុំចង់មើលសាកទឹកតិច អូឥឡូវខ្ញុំទៅសាកឲ្យមើលតោះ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 ឥឡូវយើងមកយើងមកសាកឲ្យមើលណាអឺនេះនេះណាគេបោកកៅអៅឯងទុកចោលចៃនេះសិនទុកដាក់សាកអានេះសិនមើលអឬគេបោកកៅអៅនេះសិនអានេះប្រភេទឆ្នាំងសាករបស់យើងសម្រាប់យើងធ្វើការសាកម៉ូតូអានេះទឹកទឹកធម្មតាហើយមិនបានតែសួរខ្ញុំថាយើងឆ្នាំងសាកសាកទុកសាកសម្រាប់សាកនៅក្នុងទឹកហ្មងមែនអត់ទេតាមពិតយើងគ្រាន់តែធ្វើដើម្បីឲ្យបងប្អូនមើលថាហ្នឹងវាសាកនៅវាត្រូវទឹកបានហើយយកទៅនេមទៅយកឆ្នាំងសាកទៅដាក់សាកនៅក្នុងទឹកតែយើងចង់សាកឲ្យបងប្អូនមានភ្លើងឯណាដល់ពេលដែលយើងដោតទៅណែថតអានេះមកដល់ពេលដែលយើងដោតទៅវាពណ៌នេះពណ៌អីពណ៌ខៀវពណ៌ខៀវអញ្ចឹងណាហើយហើយយើងពេលសាកដល់ខ្ញុំសាកឲ្យមើលមកមកអានេះយើងអត់ទាន់ដាក់ឯងអានេះយើងអត់ទាន់ត្រូវការនេះយើងមកញ៉ខ្ញុំដោតមកអដោតមកនេះឃើញវាពណ៌ក្រហមនេះពណ៌ក្រហមមកន័យថាវាថ្មហ្នឹងអត់ទាន់ពេញទេអញ្ចឹងឥឡូវយើងដាក់នៅក្នុងទឹកឯងចាំមើលខ្ញុំដាក់ក្នុងទឹកឲ្យមើលណាដោតធម្មតាឥឡូវយើងដាក់ក្នុងទឹកឯងអស៊ុលអអវានៅដំណើរការធម្មតានេះយើងថតមើលភ្លើងឲ្យគាត់មើលតិចមកអនៅធម្មតាអាអូខេនេះនៅពណ៌ធម្មតាអត់មាននីតនាទេហើយសួរថានេះចូលអត់ចូលនេះណាវានៅចឹងហ៎ឃើញធម្មតាចឹងហើយអានេះយើងអត់ដកអីណានៅដដែលទេណាបងប្អូនអាចដាក់បានធម្មតាកុំអោយតែបងប្អូនលើកអាទឹកហ្នឹងយកមកចាក់នៅក្នុងនេះអាចចាក់នៅក្នុងហ្នឹងទោះឆ្នាំងសាកមកពីឋានបើអត់ទៀតវានៅអត់ថក់ដែរនៅតែខ្ទុះខ្សែនេះដែរអញ្ចឹងកណ្ដាប់ឆ្នាំងសាកយើងនៅធម្មតាហើយទឹកនេះក៏យើងអត់មានឆក់ឆ្លងចរន្តឲ្យឆក់ដែរណាអញ្ចឹងណែឃើញចូលទេហើយបងប្អូនឥឡូវបើមិនជឿយើងពេលយើងដកអានេះចេញណាមើលយើងដកអានេះចេញដកចេញមើលអានេះអានេះខៀវលោតខៀវវិញធម្មតាណែណែឥឡូវច្បាស់នៅថាយើងអាចសាកនៅក្នុងទឹកបាន អូហូយច្បាស់ហើយបង OK ច្បាស់ហើយណាចឹងសម្រាប់បងប្អូនដែលគាត់សួរថាប្រភេទម៉ូតូឬក៏កង់យើងទិញទៅមានឆ្នាំងសាកអត់គឺមានបើអត់មានឆ្នាំងសាកផងទិញទៅទៅអីពិបាកនាំតែពិបាកហ្នឹងអញ្ចឹងមិនថាកង់3ឬក៏ម៉ូតូឬក៏កង់នេះគឺយើងមានឆ្នាំងសាកតែឆ្នាំងសាកកង់3គឺសាកក្នុងទឹកអត់កើតទេណា សាកបានតែនេះទេអញ្ចឹងបងប្អូនប្រើតាមការណែនាំរបស់យើងយើងនឹងប្រាប់ថាប្រភេទឆ្នាំងសាកណាដែលយើងអាចសាកនៅក្នុងទឹកបានឆ្នាំងសាកណាដែលសាកអត់កើតអញ្ចឹងទៅអញ្ចឹងយើងគ្រាន់តែបញ្ជាក់បងប្អូននេះហើយឆ្នាំងសាកនេះក៏មិនមែនធ្វើតែសម្រាប់ឲ្យបងប្អូនយកទៅសាកនៅក្នុងទឹកដែរយើងគ្រាន់តែធ្វើឡើងបញ្ជាក់ឡើងថាអាហ្នឹងនៅពេលដែលយើងត្រូវទឹកឬក៏ត្រូវភ្លៀងអីវាអត់មានបញ្ហាអីទេណាសូម្បីម៉ូតូក៏ដោយយើងអាចលាងកង់3ក៏ដោយយើងអាចលាងកង់ក៏ដោយយើងអាចលាងជាមួយនឹងទឹកបានធម្មតាបងប្អូនខ្លះគាត់ទិញទៅហើយគាត់ភ័យខ្លាចអូម៉ូតូទិញមកអត់ហ៊ានលាងតគិសនីខ្លាចឆក់ជីជីទៅឆក់ទ្រុលអត់អីទេណាអញ្ចឹងចាប់ពីពេលហ្នឹងទៅលាងម៉ូតូយើងបានធម្មតា OK បងអរគុណច្រើនបងប្អូន។